ូហាម៉ាត់អង់មេរិកកានៃយើងគេបង្កប់ខ្ញុំឲ្យដកខ្លួនចេញយ៉ាងឆាប់បំផុតពីបានណារ៉នដើម្បីគេមានផ្លូវស្រាយបញ្ហាការចរចាជាមួយឈិនណាដែលគ្រប់គ្រងរណសេរូបរួមជាតិរបស់សម្ដេចសុហានីនិងឃុំចចកមិត្តណលុនអាមេរិកាគេសុំឲ្យខ្ញុំចាក់ចេញពីមាតុប្រទេសដែរព្រោះគេយល់ថាខ្ញុំជាឧបសគ្គមួយដ៏ធំចំពោះការចរចារវាងគេនៅមហាយជិនណាដើម្បីស្រាយបញ្ហាសង្គ្រាមបានរដ្ឋដោយមន្ទុនចិត្តសម្ដេចសុហានីខ្ញុំមិនព្រមចាក់ចេញពីដុនកេរីទេព្រោះខ្ញុំដឹងខ្លួនហើយពេលនេះថាបានធ្វើខុសទាំងអស់ចាប់តាំងពីដើមឆ្នាំ1970មកខ្ញុំគិតខុសឆ្លាស់ថាអាមេរិកាដែលមានសមត្ថភាពទៅដល់លោកខែអាចការពារបានរដ្ឋយើងបានដោយងាយពុំចាញ់ពួកខ្ញុំចចកខ្ញុំចចកនោះកើតទេឥឡូវនេះឃើញថាមហាអំណាចទី1ក្នុងពិភពលោកត្រូវចាញ់អាមនុស្សមានតែភីសមាខ្មៅមួយសម្រាប់ពាក់ហើយមានស្បែកជើងសង្ក្រៃខ្សែកៅស៊ូខ្ញុំត្រូវធ្វើទៅខ្លួនឯងហើយដែលបានភន់ច្រឡំយ៉ាងខ្លាំងបំផុតយ៉ាងនេះទៅទុកចិត្តអាមេរិកាខ្ញុំសុខចិត្តងប់ក្នុងប្រទេសខ្ញុំស្លាប់លើទឹកដីបានរត់យើងខ្ញុំនឹងមិត្តលេតបរងត្រាញវិញនឹងហាក់ធុនហងសូមជូនលបងប្រធានាធិបតីណលុននិងប្រពន្ធរបស់គាត់អញ្ជើញទៅអាមេរិកាចុះសូមលបងទុកចិត្តលើយើងយើងអាចមានផ្លូវដោះស្រាយចរចាជាមួយខ្ញុំចចកដែលគាត់ត្រូវតែសុខចិត្តជានាយនឹងយើងដែលជាសត្រូវសួរពុញនឹងសាធារណរដ្ឋនិយមដូចគ្នាមហាស្នេហាជាតិដូចគ្នាខ្ញុំមិនរត់ទៅប្រទេសអង់គ្លេសកើតទេព្រោះត្រូវចាំពន្យល់ពួកខ្ញុំចចកកុំឲ្យគាត់ទុកសម្ដេចសុហានីជាប្រធានរណសេរូបរួមជាតិនៅបានរដ្ឋតទៅទៀតខ្ញុំមានសមត្ថភាពធ្វើឲ្យពួកខ្ញុំចចកកុំទិញសម្ដេចសុហានីមិនឲ្យគាត់មកគំរាមលើជីវភាពសាធារណរដ្ឋយើងបានទេសម្ដេចសុហានីដែលយើងបានសម្លាប់ម្ដងរួចទៅហើយគាត់កំពុងតែងើបមុខមាត់ឡើងវិញតែមិត្តណឡូត្រាញវិញលេតបូរុងហើយនឹងខ្ញុំយើងច្បាស់ជាមានលទ្ធភាពបញ្យលពួកខ្មុំចចកឲ្យគេលិកគីដេសម្ដេចសុហានីបញ្ជូនគាត់ទៅបរលោកជាស្ថាពរសម្ដេចសុហានីនេះដងសេរីជាទីបំផុតពួកខ្មុំចចកធ្វើត្រូវណាស់ដែលគាត់បានកាប់សម្លាប់ពួកសុហានីនិយមនិងរាជានិយមក្នុងផ្ទៃប្រទេសយើងច្រើនម៉ឺនអ្នកទៅហើយប្រហែលឆ្នាំនេះតែបើគាត់ទុកសម្ដេចសុហានីឲ្យនៅរស់ព្រោះតែការស្ដាប់បង្គាប់ចេនណាដែលការពារសម្ដេចសុហានីនោះរបបបដិវត្តក្រហមរបស់គាត់អាចនឹងទទួលបរាជ័យនៅទីបញ្ចប់ដោយរបបសាធារណរដ្ឋយើងក្នុងពេលនេះអញ្ចឹងដែរដូច្នេះជាចាំបាច់ណាស់ដែលខ្លួនខ្ញុំព្រមទាំងមិត្តណុលឡូត្រាញវិញ
ហតុនហងនៅចាំទទួលស្វាគមន៍និងបញ្ញុលពួកខ្ញុំចចកក្នុងរដ្ឋធានីដុនកេរីយើងអាមេរិកាបោះបង់ចោលយើងមែនតែសាធារណរដ្ឋយើងនៅមានអនាគតល្អណាស់ដោយនឹងធ្វើសម្ព័ន្ធកិច្ចជាមួយខ្ញុំចចកបដិបដិវត្តថែមទៀតសូមទោសទៀតខ្ញុំបាទសូមឯកឧត្តមសេនាប្រមុខប្រធានាធិបតីអភ័យទោសនៅខាងមុខវាំងចំការចម្រើននេះមានពួកអតីតតេហ៊ានកងទ័ពសាធារណរដ្ឋយើងបាក់ជើងបាក់ដៃខ្វាក់ភ្នែកដោយសង្គ្រាមច្រើនណាស់មកសុំតវ៉ាទាមទារប្រាក់ដែលរដ្ឋាភិបាលយើងអខានពុំបានបើកឲ្យគាត់ចិញ្ចឹមជីវិតច្រើនខែមកហើយទៀតប្រុសធំមួយចំនួនរត់ចោលស្រុកទៅហើយដោយនាំយកពួកកត្របដល់សម្បំទៅជាមួយផងហើយបន្តិចទៀតនេះមានអស់លោកធំមួយចំនួនទៀតនឹងអញ្ជើញតាមយន្តហោះមហាយកចវាយលោកទៅរស់យ៉ាធូធានៅសហរដ្ឋអាមេរិកាសាធារណរដ្ឋបារាំងទៀតឡារីឲ្យយើងខ្ញុំវិញអស់លោកតបស្នងសងគុណយើងដោយបោះបង់ចោលឲ្យស្លាប់យ៉ាងអាស្រូវក្នុងកណ្ដាប់ដៃទាហានខ្មុំចចចចដែលវាឈ្នះច្បាំងចិត្តមកដល់ដងគិរីហើយ